ការបង្ក្រាបទីតាំងបាល់បែងអនឡាញពីកន្លែងនៅក្នុងក្រុងប៉ោយប៉ែតខណៈដែលទីតាំងច្រើនទៀតគឺមិនបង្ក្រាបទីតាំងបើកល្បងល្បែងអនឡាញនិងចាក់ភ្នាល់បាល់ចំនួន2កន្លែងនៅក្នុងចំណោមទីតាំងច្រើនកន្លែងទៀតស្ថិតនៅក្នុងសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតគឺត្រូវបាននគរបាលក្រុងធ្វើការបង្ក្រាបកាលពីចុងសប្តាហ៍កន្លងទៅដោយរឹបអូសបាននៅវត្ថុតាងចំនួន2ឈុតព្រមទាំងបាទព្រមទាំងខ្វាក់ខ្លួនជនសង្ស័យជនជាតិថៃបាទចំនួន1នាក់និងខ្មែរ2នាក់សមត្ថកិច្ចបានដឹងថាការបង្ក្រាបទីតាំងភ្នាល់របាភ្នាល់បាល់បាទតាមអនឡាញខាងលើសមត្ថកិច្ចបានរឹបអូសនៅសម្ភារៈភ្នាល់ជាច្រើនប្រភេទកុំព្យូទ័រចំនួន2ឈុតព្រមទាំងខ្វាក់ខ្លួនជនសង្ស័យជាជនជាតិថៃម្នាក់និងខ្មែរចំនួន2នាក់សមត្ថកិច្ចបន្តថាស្ត្រីជនជាតិថៃម្នាក់ដែលត្រូវបានខ្វាក់ខ្លួនខាងលើគឺមិនទាន់គឺមិនជាប់ពាក់ព័ន្ធទៅនឹងលបែងចាក់ភ្នាល់បាទេក៏ប៉ុន្តែគាត់ខ្លួនពេលកំពុងសេពនិងប្រើប្រាស់គ្រឿងញៀនជំនួយការបង្ក្រាបទីតាំងចំនួន2ខាងលើនេះគឺប្រជាពលរដ្ឋចោទប្រកាន់ថាប្រហែលជាទីតាំងខាងលើគ្មានខ្នងបង្អែកឬក៏គ្មានខ្សែនោះទេទើបត្រូវបានចាប់ដូចនេះចំណែកទីតាំងមួយចំនួនទៀតដូចជាដឹងមុនហើយបិទទ្វារអស់ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយប្រជាពលរដ្ឋសង្ឃឹមថាសមត្ថកិច្ចនឹងបន្តបង្ក្រាបទីតាំងលបែងគ្រប់ប្រភេទហើយអស់មិនថាតូចឬក៏ធំនោះទេជាពិសេសគឺមានវិធានការចំពោះការស្នូដែលបើកឲ្យប្រជាពលរដ្ឋខ្មែរចូលលេងផងដែរនោះបាទ